channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានផ្លែកឃើញនាងមុខស្អាតជូតជូតអញ្ចឹងទេតែកុំមើលរៀងរហស្សនាម King Kong Baby សាច់ដុំធំធំប្រុសប្រុសលមលមមសូមខ្មាស់ចិនស្រីស្អាតបីក្មេងជន់ចិត្តចិនម្នាក់ថ្មីថ្មីនេះទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមជុំវិញនឹងរូបសម្រស់ស្រស់ស្អាតមុខជូតគួរឲ្យស្រឡាញ់ប៉ុន្តែអ្វីដែលរិតតែភ្ញាក់ផ្អើលទៅទៀតនោះគឺថានាងមានកាយសម្បត្តិមមួនសាច់ដុំធំធំដែលប្រុសប្រុសលមមសុំខ្មាស់តែម្ដងជីងលូជានិស្សិតចិនម្នាក់មានអាយុ21ឆ្នាំកើតនៅទីក្រុងហ្វូហាន់នាងត្រូវបានគេស្គាល់និងដាក់រហស្សនាមឲ្យថា King Kong Baby ដោយសារតែស្រីស្អាតកម្ពស់1ម៉ែត្រ54រូបនេះមានកាយសម្បត្តិយ៉ាងមមួនសាច់ដុំធំធំមិនចាញ់បរោះហើយនាងថែមទាំងមានសមត្ថភាពអាចហាត់ឬអង្គុយច្រហោងងើបចុះងើបឡើងលើកដុំដៃរួចទម្ងន់រហូតដល់ទៅ120គីឡូក្រាមដែលជាទម្ងន់មួយដ៏ធ្ងន់ជាងទម្ងន់ខ្លួនរបស់នាងពីរដងឯណោះបើយោងតាមប្រភពព័ត៌មានបានឲ្យដឹងថាចេញនាងតែងបានហាត់ប្រាណជាប្រចាំពីរដងក្នុងមួយថ្ងៃនិងបានថតជាវីដេអូសកម្មភាពឬ live ទល់អំឡុងពេលវឹកហាត់របស់នាងចែកចាយនៅលើបណ្ដាញសង្គមចិនដោយទទួលបាននូវការចាប់អារម្មណ៍យ៉ាងខ្លាំងពីអ្នកប្រើប្រាស់រាប់ពាន់នាក់ខណៈក៏មានអ្នកចុចតាមដាននាងលើបណ្ដាញសង្គមខ្ទង់ច្រើនជាង300,000អ្នកផងដែរជំនវិញនឹងទឹកចិត្តស្រឡាញ់និងការព្យាយាមហាត់ប្រាណរហូតបានសាច់ដុំធំធំដូចពួកកាយវប្បកម្មនេះស្រីស្រស់សម្រស់បាននាងចេងបានឲ្យដឹងថាជីវិតរបស់នាងបានផ្លាស់ប្ដូរទាំងស្រុងបន្ទាប់ពីមានមិត្តរួមថ្នាក់នាងម្នាក់បាននាំនាងទៅមើលការប្រកួតកីឡាកាយវប្បកម្មសម្បត្តិឬកាយវប្បកម្មដែលកាលនោះនាងរៀននៅថ្នាក់អនុវិទ្យាល័យនាងថាស្ត្រីដែលនៅក្នុងការប្រកួតប្រជែងមួយនេះគឺពិតជាស្រស់ស្អាតខ្លាំងណាស់ពួកគេបានបង្ហាញពីភាពស្រស់ស្អាតខុសៗគ្នាហើយមើលទៅពិតជាមានសុខភាពល្អណាស់ការប្រកួតមួយនេះបានធ្វើឲ្យនាងមានអារម្មណ៍ថារំភើបយ៉ាងខ្លាំងដោយសារតែបែបនេះហើយវាក៏បានជាជំរុញឲ្យនាងរហូតសម្រេចចិត្តចូលទៅហាត់ប្រាណនៅមហាវិទ្យាល័យកីឡា Spaceyang Sport Holland អស់រយៈពេល1ឆ្នាំកន្លះចេងបានបន្តថាតាមប្រពៃណីជនជាតិចិនតែងគិតថាមនុស្សស្រីគួរតែទន់ខ្សោយទើបមានភាពស្រស់ស្អាតហើយមនុស្សស្រីមិនអាចធ្វើអ្វីបានដែលមនុស្សប្រុសអាចធ្វើបាននោះទេប៉ុន្តែផ្ទុយទៅវិញនេះគ្រាន់តែជាពាក្យចាស់បុរាណមួយតែប៉ុណ្ណោះព្រោះថាសម័យនេះមនុស្សស្រីអ្វីក៏អាចធ្វើបានដូចមនុស្សប្រុសដែរចេងបានឲ្យដឹងទៀតថាមានមនុស្សជាច្រើនតែនិយាយថាពួកគេពិតជាមិនយល់ពីនាងទាល់តែសោះពួកគេមិនយល់ថា
ជាក្មេងស្រីដ៏ស្រស់ស្អាតម្នាក់ប៉ុន្តែហេតុអ្វីបានជានាងចង់បានសាច់ដុំទៅវិញហើយពួកគេថែមទាំងនិយាយទៀតថាប្រសិនបើនាងនៅតែបែបនេះនាងនឹងពិបាករកប្តីជាមិនខានទុយទៅវិញចេញមិនដែលមានគំនិតគិតបែបនេះដោយពួកគេនោះទេព្រោះតែនាងយល់ឃើញថានេះគឺជាសង្គមបច្ចុប្បន្នដែលមានភាពខុសគ្នាអារម្មណ៍ខុសគ្នាព្រោះនាងផ្ដោតសំខាន់ទៅលើសម្រស់ពិតនិងការឲ្យតម្លៃពិតតែប៉ុណ្ណោះម្យ៉ាងនាងក៏សង្ឃឹមថានាងនឹងទទួលបាននៅសុខភាពល្អហើយនាងក៏ពិតជាចង់លើកទឹកចិត្តឲ្យមនុស្សគ្រប់គ្នាធ្វើដូចនាងផងដែរគួរឲ្យដឹងផងដែរថាបច្ចុប្បន្នចេងនាងក៏នឹងមានកម្រងដ៏ធំនៅក្នុងជីវិតសម្រាប់ការប្រកួតរួមប្រកួតប្រជែងកីឡាកាយវិបកម្មនេះផងដែរជាក់ស្ដែងកាលពីឆ្នាំមុនចេងនាងក៏ធ្លាប់ជាប់បានចំណាត់ថ្នាក់លេខ4នៅក្នុងការប្រកួតជើងឯកកីឡាកាយវិបកម្មថ្នាក់ជាតិរៀបចំឡើងដោយសមាគមចិនកាយវិបកម្មឬ China Baby Boarding Association ផងដែរសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទបើអ្នកមួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា